ខ្ញុំជា model អាជីពអញ្ចឹងខ្ញុំត្រូវឈរនៅមុខកាមេរ៉ាសឹងតែរាល់ថ្ងៃត្រូវបង្ហាញរូបរាងប៉ុន្តែពេលខ្លះខ្ញុំមើលខ្លួនឯងក្នុងកញ្ចក់ហើយមានអារម្មណ៍ថាដៃធំធំជើងធំធំហើយខ្លួនឯងមានក្បាលពោះទៀតធ្វើឲ្យខ្ញុំអត់មានទំនុកចិត្តលើខ្លួនឯងសោះពេលខ្លះចង់តែបោះបង់ក្តីស្រមៃនឹងចោលដែររហូតដល់ខ្ញុំបានស្គាល់ KD ក្រោយពីខ្ញុំបានមកពិគ្រោះជាមួយវេជ្ជបណ្ឌិតជំនាញនៅ KD រួចខ្ញុំចាប់ផ្ដើមយល់ថាការថែរក្សារាងមិនមែនជាការប្រែប្រួលខ្លួនតែជាការថែរក្សាខ្លួនឯងឲ្យល្អជាងមុននេះជារូបរាងខ្ញុំពីមុនមិនមែនថតខ្លាំងទេតែវាមិនទាន់ស័ក្តិសមនឹងអាជីពនិងក្តីស្រមៃរបស់ខ្ញុំក្រោយពីខ្ញុំបានទទួលសេវាកម្មសម្រករាងហើយខ្ញុំមានទំនុកចិត្តលើខ្លួនឯងហើយសប្បាយចិត្តនឹងការបន្តក្តីស្រមៃមួយនេះដើម្បីក្លាយជា model ដ៏ល្បីម្នាក់ខ្ញុំពិតជាស្រឡាញ់លទ្ធផលនេះស្រឡាញ់ខ្លួនឯងក្នុងរូបរាងថ្មីនេះមែនតើបើសិនអ្នកទាំងអស់គ្នាកំពុងតែស្វែងរកទំនុកចិត្តនិងរូបរាងកាយដ៏ស្រស់ស្អាតសូមណែនាំអ្នកទាំងអស់គ្នាមកពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតដ៏ជំនាញនៅ KD ការផ្លាស់ប្ដូររូបរាងនេះមិនតែសម្រាប់ការងារមួយមុខទេប៉ុន្តែគឺសុខភាពជាមួយនឹងរូបរាងកាយផងដែរភូមិលើស្រីយើងចាំបាច់បំផុតគឺការស្លៀកពាក់ទៅខាងក្រៅមើលឃើញខ្លួនឯងស្អាតមានទំនុកចិត្តគឺយើងសប្បាយចិត្តទេអញ្ចឹងស្រីស្រីយើងទាំងអស់គ្នាកុំភ្លេចថាសម្រស់និងរូបរាងកាយ។